បបម៉ាក់ម៉ាក់នេះសួរថាក្រុមណាអាចទប់ជាប់កីឡាករអ៊ីលីងហាឡេនសុទ្ធ5គ្រាប់ម្នាក់ឯងបាជួយឲ្យក្រុមម៉េឃីវម៉ាន់ឆេស្ទើរស៊ីធីក្រុមការដឹកនាំរបស់លោកពេបកូឌៀឡាបាលត់ទៅលើក្រុមអូប៊ីលីបស៊ីកក្នុងលទ្ធផលរហូតដល់ទៅ7ទល់នឹង0អៃណោះនេះជាយុវរំលងអត្រៀតឈានចូលថ្ងៃពុទ្ធត្រូវនឹងថ្ងៃទី15ខែមីនាឆ្នាំ2023ក្រុមម្ចាស់ផ្ទះម៉េឃីវម៉ាន់ឆេស្ទើរស៊ីធីបានបើកទ្វារកីឡដ្ឋានអ៊ីតិហាត់ស្តេឌីអ៊មរបស់ខ្លួនទទួលស្វាគមន៍ក្រុមភញូវមកពីអាលម៉ង់គឺអូប៊ីលីបស៊ីកនៅក្នុងការប្រកួតជើងទី2នៃវគ្គ16 ក្រុមចុងក្រោយនៃពានរង្វាន់ UEFA Champions <coughs> League ជាការប៉ិនខ្លាំងណាស់បងប្អូនបាទការពីយប់នេះក្រុម મે ็ค يو Manchester City បាទដែលក្នុងនាមជាម្ចាស់ផ្ទះតែម្ដងពួកគេប៉ិនជាធ្វើបានល្អខ្លាំងណាស់ដោយបញ្ចប់ការប្រកួតពេញ90នាទីគឺពួកគេបានយកឈ្នះទៅលើក្រុម RB Leipzig មកពីអាល្លឺម៉ង់ក្នុងលទ្ធផលនឹង7ទល់នឹង0ហើយស៊ូថាច្រើនទេបាទគឺវាលឹះលុបហើយបាទតាពេបីតាពេ យ៉ាងណាមិញក្នុងចំណោម7គ្រាប់របស់ក្រុម Manchester City គឺរបបានដោយកីឡាករ Ileling Haaland ចំនួន5គ្រាប់ពលគឺនៅនាទីទី22ដែលជាបាល់បាពីណៃ11ម៉ែត្រហើយនៅនាទីទី24នាទីទី 45+2 បាទនាទីទី53ហើយនិងនាទីទី57 2គ្រាប់បន្ទាមទៀតគឺរបបានដោយកីឡាករ Gündoğan នៅនាទីទី49និង1គ្រាប់ចុងក្រោយគឺរបបានដោយកីឡាករ Kevin De Bruyne នៅនាទីទី 90+2 ទៅហើយបាទនោះគឺនៅចុងម៉ោងតែម្ដងគូរំលឹកផងដែរថាបាទការពីជើងទី1នៅទឹកដីរបស់ អប៊ីលីវស៊ីគឺក្រុមទាំងពីរបាទគឺแมนเชสเตอร์ស៊ីនិងអប៊ីលីវស៊ីហ្នឹងគឺពួកគេបានត្រឹមតែស្មើគ្នាក្នុងលទ្ធផលមួយទល់នឹងមួយតែប៉ុណ្ណោះប៉ុន្តែបាទឆ្លងកាត់ការប្រកួតការប្រយុទ្ធមាញ់រូចយើងឃើញថាក្រុមមីឃីអូแมนเชสเตอร์ស៊ីគឺពួកគេបានឡើងទៅវគ្គ8ក្រុមចុងក្រោយជា플레이ការហើយបន្តពីការប្រកួតទាំងពីរជើងបោកចូលគ្នាទៅគឺក្រុមមីឃីអូแมนเชสเตอร์ស៊ីបានឈ្នះទៅលើក្រុមអប៊ីលីវស៊ីក្នុងលទ្ធផលរហូតដល់ទៅ8ទល់នឹង1ហ្នឹងហើយបងប្អូនបាទខ្ញុំសូមបន្ថែមបន្តិចទៀតបាទនៅមុននេះបន្តិចខ្ញុំបាន scroll Facebook ឲ្យឃើញមួយដែលមានឈ្មោះថាแมนเชสเตอร์ ta city ba cambodia fan ba នៅក្នុងផេកនោះគឺគាត់បានបងហោះហើយក៏បានសរសេរតកតងជាមួយនឹងរឿងរ៉ាវការប្រកួតការប្រយុទ្ធមិនដែរគាត់ថា ba មូលហេតុដែលលោកเปបກូលລາ ba បដូកីឡាករអ៊ីលីងហាឡែនចាញ់ ba នៅពេលដែលហាឡែនសុតបាន5គ្រាប់នោះគឺដោយសារតែ ba នៅក្នុងប្រវត្តិសាស្ត្ររបស់ពីរង្វាន់ UEFA Champions League នេះតែម្ដងកីឡាករដែលរកបាន5គ្រាប់ក្នុងមួយប្រកួតគឺមានតែពីររូបតែប៉ុណ្ណោះ ba នោះគឺកីឡាករអ៊ីលីងហាឡែននៅក្នុងឆ្នាំ2023និងកីឡាករលីអនមេស៊ីនៅក្នុងឆ្នាំ2012 ហើយមូលហេតុនោះគឺដោយសារតែលោកពេបកូឌៀឡាមិនចង់ឲ្យកីឡាករអ៊ីលីងហាឡែនបំបាយកំណត់ត្រារបស់កីឡាករលីយ៉ានែលមេស៊ីនៅក្នុងពានរង្វាន់យូហ្វាឆេមព្យលីកដែលអាចរកបានប្រាំគ្រាប់ក្នុងមួយប្រកួតព្រោះថាមេស៊ីគឺជាសំណពាត់ចិត្តរបស់តាពេបកូឌៀឡាបាទយន្តានេះគឺគ្រាន់តែជាការលើកឡើងរបស់ក្រុម Manchester City Fan នៅកម្ពុជាតែប៉ុណ្ណោះហើយសម្រាប់ខ្ញុំគាត់ថាមើលទៅរឿងតំណងដែរបាទចូលបងប្អូនយល់អ្នកដែរអាចធ្វើការ comment នៅក្នុងវីដេអូនេះបានអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធី